ឺណាបងអូនអាចទៅដៃទេអូចុកកយោចុកកែនេះគាត់ឆ្នាំមួយឆ្នាំឆ្នាំបីឡាំឆ្នាំអូដាចូលគាត់ឆ្នាំខោបីឆ្នាំឆ្នាំគាត់មួយគាត់ឆ្នាំអូនអាអូយឆ្នាំកីឡាកររតនសិទ្ធី